ជ្រីស្ទិននាងនៅផ្ទះតែឯងនៅថ្ងៃអាទិត្យនាងបានអញ្ជើញមិត្តភក្តិពីរបីនាក់ដើម្បីបានជាគ្នាទី1អ្នកនាងម៉ាសាទី2អ្នកនាងណាយូរីទី3លោកណាស៊ីមទី4លោកម៉ៃក្រោយរយៈពេល1ម៉ោងនាងត្រូវបានគេសម្លាប់ដាក់ចូលទៅក្នុងជណ្ដើរយន្តមួយប៉ូលីសនៅមកដល់ពេលឆាប់ៗនេះហើយក៏រុះរានមកដោះស្រាយករណីនេះភ្លាមៗដែរពេលប៉ូលីសមកដល់ហើយប៉ូលីសក៏បានកំណត់ជនសង្ស័យហើយបានហៅពួកគេមកសាកសួរទាំងអស់ទី1អ្នកនាងម៉ាសាខ្ញុំបានដកគ្នាទៅហូបបាយនៅផ្ទះរបស់នាងខ្ញុំកំពុងហូបផ្លែឈើនៅចង្ក្រានបាយផ្ទះរបស់នាងទី2អ្នកនាងណាយូរីអ្នកនាងប្រាប់ថាអ្នកនាងចូលចិត្តហែលទឹកលេងណាស់ខ្ញុំកំពុងហែលទឹកពេញមួយថ្ងៃនៅអាងហែលទឹករបស់នាងទី3លោកណាស៊ីមគាត់បានជ្រើសសៀវភៅដែលល្អដើម្បីយកមកអានខ្ញុំបាននឹងកំពុងអានសៀវភៅនៅក្រៅសួនខាងក្រៅផ្ទះទី4លោកម៉ៃខ្ញុំនៅក្នុងបន្ទប់គូគំនូខ្ញុំកំពុងរវល់តែគូគំនូគ្រប់ពេលនៅក្នុងបន្ទប់មួយនេះអ្នកអង្កេតគាត់នៅតែមានចម្ងល់សង្ស័យពីព្រោះវាហាក់ដូចជាមើលស្ថានភាពមួយនេះហាក់បីដូចជាគ្មានអ្វីគួរឲ្យសង្ស័យសោះមុនពេលដែលសម្រេចចិត្តឲ្យប្រកាសប៉ូលីសទាមទារឲ្យគ្រប់គ្នាបង្ហាញដៃរបស់ពួកគេក្រោយពេលត្រួតពិនិត្យដៃរបស់ពួកគេហើយប៉ូលីសបានយល់មួយរំពេចថាតើនរណាបាននិយាយកុហកគាត់តើនរណាដែលត្រូវបានប៉ូលីសសម្រេចចិត្តថាចាប់មុនគេចម្លើយគឺអ្នកនាងម៉ាសាជាឃាតករសម្លាប់ដោយអ្នកនាងបានហែលទឹកមួយថ្ងៃពេញចម្លែកដៃរបស់អ្នកនាងអត់មានស្នាមរីកដែលត្រូវទឹកនោះទេជាទូទៅកាលណាយើងលេងទឹកយូរនោះដៃរបស់យើងច្បាស់ជារីកជាក់ជាមិនខានកុំភ្លេច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗផងណា